មកដល់នាយមតាមដានស្ដាប់ព្រមមានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាកំរឃើញតារាចម្រៀងទេពបុព្រឹកបង្ហោះសារបែបនេះណាបើអានហើយរំភើបចិត្តតាមពិសេសបាទប៉ុន្មានម៉ាត់ចុងក្រោយនេះតែម្ដងបងប្អូនជាទីគោរពរាប់អានបាទតារាវ័យក្មេងដែលកំពុងតែជោគជ័យខ្លាំងនៅក្នុងវិស័យសិល្បៈក៏ដូចជាមុខជំនួញបាទជាមួយនឹងគូស្នេហ៍របស់ខ្លួននៅពេលថ្មីថ្មីនេះដែលធ្វើឲ្យមហាជនជាច្រើនមានការភ្ញាក់ផ្អើលជាមួយនឹងសមត្ថភាពរបស់ពួកគេទាំងពីរនាក់បាទដូច្នោះក៏មកប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ប្រិយមិត្តជាច្រើនប្រហែលជាបានទទួលជ្រាបរួចទៅហើយកាលពីថ្ងៃទី19ខែកក្កដាឆ្នាំ2020កន្លងផុតទៅថ្មីតារាចម្រៀងងួនច័ន្ទដេវីតបានទិញរថយន្តស៊េរីទំនើបបាទបន្តគន្ទុយគ្នាគឺម៉ាក់រ៉ូរ៉យកោសយកទៅសប្រាយបាទសង្សាតារាចម្រៀងទេពបុព្រឹកនៅកន្លែងកក់សក់បាទមួយកន្លែងសម្រាប់ថ្ងៃខួបកំណើតបាទនៃសេចក្តីស្រឡាញ់4ឆ្នាំរបស់ពួកគេដល់ថ្នាក់ធ្វើឲ្យទេពបុព្រឹករំភើបចិត្តហួសពីការស្មានរហូតដល់ស្រក់ទឹកភ្នែកតារាចម្រៀងងួនច័ន្ទដេវីតបានភ្ជាប់សារដ៏មានខ្លឹមសារអត្តន័យជ្រាលជ្រៅនៅក្នុងថ្ងៃសប្រាយបាទនៅក្នុងថ្ងៃសប្រាយរថយន្ត Rolls-Royce Ghost បាទសម្រាប់ Biker របស់ខ្លួនគឺបាទ4ឆ្នាំ anniversary ត្រូវដើរបាទនៅលើផ្លូវវែងឆ្ងាយជួបឧបសគ្គច្រើនរាប់មិនអស់បាទការលំបាកតស៊ូរហូតដល់នៅពេលនេះហើយបងគិតថាជាកាដូនេះគឺជារសជាតិជីវិតថ្មីដែលយើងបាទសាងឡើងពីបាទដៃទទេអាចចាត់ទុកថាបាទការចងចាំដ៏ពិសេសពិសាលមួយនៅក្នុងដំណែងជីវិតរបស់ពួកយើងបាទគឺដើរទៅមុខជាមួយនឹងគ្នារួមសុខរួមទុក្ខជាមួយនឹងគ្នារហូតដល់ថ្ងៃចុងក្រោយនៃជីវិតគូមួយនេះបាទនៅក្នុងនោះផងដែរបាទជាចុងក្រោយក៏សូមអរគុណដល់បងប្អូនពុកម៉ែទាំងអស់គ្នាបាទក៏ដូចជាអរគុណដល់ fan សម្រាប់ការលើកទឹកចិត្តនិងជំរុញឲ្យពួកយើងឆ្ពោះទៅមុខបាទដោយការចងចាំនិងជឿជាក់នៅលើខ្លួនឯងក្រោយពីឈរនៅលើបាទនឹងជំនះរាល់ឧបសគ្គជីវិតដែលជាសមិទ្ធផលនៃធម្មជាតិបាទភាពអំណត់នឹងបាននាំអ្នកទៅកាន់ភាពជោគជ័យចំណែកនៅមុននេះបន្តិចនៅក្នុងថ្ងៃទី3ខែកញ្ញាឆ្នាំ2020គេប្រទះឃើញតារាចម្រៀងទេពបុព្រឹកបានបង្ហោះសារដល់គួរឲ្យចាប់អារម្មណ៍កម្រនឹងឃើញបាទតារាចម្រៀងនេះសរសេរបាទអីអញ្ចឹងណាដោយបានភ្ជាប់ផ្សាយយ៉ាងដូចនេះថាបាទជីវិតយើងដូចជាដើមឈើអញ្ចឹងខ្ញុំខំដាក់បាទជីត្រូវទប់បាននឹងភ្ជួសភ្លៀងធំភ្លៀងតូចពេលខ្លះក៏ចង់បាទលំបាក់ហើយសាវ៉ាក៏មានដែរតែយើងបាននៅតែកំដរដណ្ដើមដើម្បីឲ្យបានផ្លែផ្កានៅពេលនេះពេលប្រមូលផលខ្លះៗហើយបាទការបរាជ័យច្រើនលើកច្រើនសារគឺបង្រៀនយើងឲ្យខ្លាចទីជាមនុស្សរឹងមាំតស៊ូអំណត់អត់ធ្មត់និងបាននាំយើងទៅរកភាពជោគជ័យអូននិយាយបាទត្រូវអត់ជីដេវីតអនាគតប្តីសម្លាញ់បាទនេះជាការលើកឡើងរបស់ទេពបុព្រឹកបាទដូចជានៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា